ឥឡូវខ្ញុំឡាយតគឺFree Robert តប៉ុន្តែមុនតខ្ញុំសូមប្រកាសពីការទម្លាក់វីដេអូសិនឥឡូវតាមធម្មតាខ្ញុំថតនៅសប្តាហ៍មុននេះសប្តាហ៍មុនហើយបានខ្ញុំទម្លាក់នៅសប្តាហ៍នេះហើយសប្តាហ៍មុននេះអត់បានថតទេមូលហេតុអត់បានថតយើងមានបញ្ហាខាងកាមេរ៉ាខាងកាមេរ៉ាចឹងយើងអត់បានថតឥឡូវយើងទំថតចំសប្តាហ៍មុនវាត្រូវថតសប្តាហ៍មុនទម្លាក់សប្តាហ៍នេះដល់សប្តាហ៍មុនអត់ថតសប្តាហ៍នេះអត់បានអីទម្លាក់ប៉ុន្តែមានអត់ទេមានតែក៏យឺតខ្ញុំទំទម្លាក់មិញហ្នឹងអឺទំថតមិញហ្នឹងថតបានមួយក្បាលសិភៅមានចប់មួយក្បាលទេចង់និយាយសួស្តីដួងច្រវ័នថតបាន How to get rich ហើយ How to get rich ហ្នឹងខ្ញុំនៅជពាក់សប្តាហ៍មុនមួយម៉ោងហើយឥឡូវខ្ញុំថតហើយថតហើយទៅឈប់អំអាញ់មិញនេះអញ្ចឹងទៅអ្នកខាងក្រុមការងារខ្ញុំយកទៅបញ្ជូនទៅខាងអ្នកកាត់តអ្នកកាត់វីដេអូកាត់ហើយបានទម្លាក់ហើយតើមើលហើយគេស្អែកតើមើលខ្ញុំអត់ហ៊ាននិយាយមុននេះវានៅលើអ្នកបច្ចេកទេសសួស្តីហើយរត់ប៉ុន្តែយើងរៀបបច្ចេកទេសក្រោយនេះកាត់លឿននេះអត់ដូចមុននេះអញ្ចឹងខ្ញុំសូមប្រាប់បន្តិចទៀតខ្ញុំហូបបាយហើយបន្តិចទៀតឥឡូវហ្នឹងចូលថតបន្តទៀតអញ្ចឹងថតបន្តដើម្បីឲ្យគ្រប់ទៅសួស្តីធីលក្ខណាស្រីនាងអញ្ចឹងខ្ញុំសូមសួស្តីច័ន្ទឧត្តមខ្ញុំសូមប្រកាសថាខ្ញុំទំចាប់ដើមថតប្រមិញនេះទៀតហើយនឹងទម្លាក់ឲ្យបន្តក្នុងសប្តាហ៍នេះក៏វាយឺតពេលបន្តិចចង់និយាយអញ្ចឹងអានឹងរឿងវីដេអូរឿងមួយទៀតរឿងឡាយLive នេះខ្ញុំសូមជូនដំណឹងថាខ្ញុំ Live Free Robert ហើយខ្ញុំ Live ហើយខ្ញុំបញ្ចូលទៅក្នុង website www.kuitv.com តែបញ្ចូលទៅ free ដែរទេ free ដែរទេអញ្ចឹងសម្រាប់ជាដំណឹងសម្រាប់បងប្អូនយើងដែលអត់បានសួស្តីឌួងចន្ទាសម្រាប់បងប្អូនយើងដែលអត់បានមើលនៅក្នុង Facebook នេះពេលខ្ញុំកំពុង live ផ្ទាល់កំពុង live ផ្ទាល់នឹងអត់បានមើលអញ្ចឹងអាចចូលមើលទៅក្នុង website www.kuitv.com ហើយបញ្ជាក់ថាចូលមើល free ប៉ុន្តែwebsite ហ្នឹងគឺនឹងទម្លាក់វីដេអូមេរៀនយើងអារៀនបងលុយហ្នឹងទម្លាក់ក្រោយឥឡូវយើងធ្វើអញ្ចឹងសិនទម្លាក់អាមេរៀនដែលយើងត្រូវបងរៀននៅពេលខ្ញុំ set system ខាងក្រុមអ៊ីនធឺណិត set system បានស្រួលហើយខ្ញុំអត់ពង្រៀនទម្លាក់វីដេអូដូចម្ដងទេខ្ញុំទម្លាក់ចូលក្នុង website ទៅមើល website ទៅប៉ុន្តែរឿង Robert នេះគឺ free ទេ free ទេអានឹងយើងអាចចូលមើល
បន្តបន្តទៅអានឹងហ្វ្រីរហូតហ្វ្រីរហូតចង់បញ្ជាក់ថាប៉ុណ្្នឹងអូខេជំរាបសួរបងទៅបាត់ហើយអញ្ចឹងខ្ញុំហើយមួយទៀតហ្វ្រីមួយទៀតហ្វ្រីអាដាមស្មីតអាដាមស្មីតខ្ញុំបកអានេះចប់មកវគ្គហ្នឹងខ្ញុំចប់មកចម្ពោះចំណងជើងហ្នឹងខ្ញុំហ្វ្រីអាដាមស្មីតតែហ្វ្រីហ្នឹងហ្វ្រីគោលគ្រឹះស្នូលដល់សេចក្តីពឹសដាហ្នឹងលំអិតអាហ្នឹងអត់ហ្វ្រីទេនិយាយនេះឲ្យច្បាស់ហើយធ្វើម៉េចជំនាញទិញអចលនទ្រព្យហ៊ានអចលនទ្រព្យជំនាញទិញមេរៀនត្រាំអាហៅទៅមេរៀនត្រាំ single billionaire អាហ្នឹងរៀនពីអចលនទ្រព្យហើយនឹង the art of the deal រៀនពីអចលនទ្រព្យហើយយើងរើសយកសភុពីហ្នឹងប៉ុន្តែអត់អស់ទេរឿងវាច្រើនណាស់អញ្ចឹងសុស្ដីចិត្រាសុស្ដីចន្ទចន្ទដែនសុស្ដីស្ទាក់ក្លែងស្តុកមនុស្សចាស់បាទឥឡូវខ្ញុំនិយាយអំពីការបង់លុយការបង់លុយសូមបង់ចូលបង់ខែអានឹងខ្ញុំប្រកាសឲ្យអត់បង់សប្តាហ៍ទៀតទេពីព្រោះសប្តាហ៍ពិបាកយើងមានការងារច្រើនត្រូវធ្វើចឹងបង់ជាខែជាខែឲ្យមួយខែ24ដុល្លារហើយសូមបញ្ជាក់ថារឿងសភៅមាន5ក្បាលសភៅមាន5ក្បាលក្បាលណាក៏បានស្អាតយើងរើសក្បាលណាក៏បានដែរគឺហើយមួយក្បាល24ដុល្លារហើយមួយ24ដុល្លារហ្នឹងក្នុងមួយខែហើយមួយសប្តាហ៍4វីដេអូចឹង4ដង16វីដេអូក្នុងមួយខែហើយមានន័យថាមួយវីដេអូមួយខែហ្នឹង16វីដេអូហ្នឹងចប់មួយក្បាលសភុមានន័យចឹងឯងខ្ញុំពុំថតចឹងអត់តន់នឹងថាចប់មួយក្បាលហ្នឹងបានប៉ុន្មានវីដេអូឯងសូមបញ្ជាក់អញ្ចឹងណាខ្ញុំនិយាយរឿងប៉ុណ្ណឹងហើយខ្ញុំប្រហោះកាលវិភាគទៅបន្តិចទៀតហ្នឹងខ្ញុំឲ្យក្រុមការងារខ្ញុំវាយឲ្យប្រហោះកាន់តែស្រួលមើលជាងមុនច្បាស់ជាងមុនអញ្ចឹងណាលើខ្ញុំអានតែម្ដងអំពីសភុនេះលោះសរីរាជសភុរ៉ូបឺតមានអចលនទ្រព្យដាក់ real book on real estate អានឹងខ្ញុំនឹងបង្កើតចូលក្នុង website ទី2 website ទី2មិនតាន់បង្កើតទេខ្ញុំធ្វើនេះឲ្យវាដើរតាមចង្វាក់ផលិតកម្មសិនហើយខ្ញុំប្រហោះសភុអចលនទ្រព្យដែលកោះរំលើងអចលនទ្រព្យត្រាំនិងកោះរំលើងអចលនទ្រព្យរ៉ូបឺតសកសាតហ្មងនៅក្នុងសភុ2ទៀតតែខ្ញុំដាក់ក្នុង website មួយទៀតទេអាហ្នឹងតែមិនទាន់ធ្វើខ្ញុំធ្វើអានេះឲ្យតាមចង្វាក់ផលិតកម្មកុំឲ្យមានបញ្ហាដូចខ្ញុំកុំមានបញ្ហាវីដេអូមានបញ្ហាអីចឹងឲ្យស្រួលសិនតែចិត្តចប់ឲ្យចិត្តស្រួលហើយចឹងវាខ្ញុំដាក់អាចលនទ្រព្យត្រាំអាចលនទ្រព្យរ៉ូបឺតសុតសាតហ្មងចិត្តដែរតើឥឡូវentrepreneur book written by non entrepreneur សភុសហគ្រិនសុស
សភើស្ដីពីសហក្រិនសរសេរដោយមនុស្សមិនមានសហក្រិន Hello សុំបាទ Over the year I have read many book about entrepreneur and entrepreneurship. I studied the life of entrepreneur such as Thomas Edison, Bill Gates, Richard Branson and Henry Ford. I also read book on different entrepreneurial philosophy and what makes some entrepreneur better than other. In every book, good or bad, I found some priceless bit of information or wisdom that has helped me in my quest to become a better entrepreneur. អរិយពេលជាច្រើនឆ្នាំអរអ្នកចង់ចុះឈ្មោះរៀនចាំក្រុមការងារខ្ញុំតាក់ទងទៅតាក់ទងលេខតាមទូរស័ព្ទលេខតាមទូរស័ព្ទក្នុងកាលវិភាគហ្នឹងតាក់ទងតាមហ្នឹងទៅបរាយមសុស្ដីអរិយពេលជាច្រើនឆ្នាំហើយខ្ញុំបានអានសភុជាច្រើនស្ដីអំពីសហក្រិននិងសហក្រិនភាពខ្ញុំបានសិក្សាពីជីវិតរបស់សហគ្រិនដូចជាតូម៉ាស់អេឌីសិនប៊ីលហ្គេតរីឆាតប៉ុងសែននិងហេនរីហ្វតខ្ញុំក៏បានអានសៀវភៅជាទាំងឡាយស្ដីអំពីទស្សនវិជ្ជាសហគ្រិនខុសៗគ្នាហើយនឹងអ្វីដែលធ្វើឲ្យសហគ្រិនខ្លះល្អជាងសហគ្រិនដទៃទៀតនៅក្នុងរកគ្រប់សៀវភៅល្អឬអាក្រក់ខ្ញុំរកឃើញព័ត៌មានមានតម្លៃខ្លះឬកតិបណ្ឌិតមានតម្លៃកាត់ថ្លៃមិនបានខ្លះដែលបានជួយខ្ញុំនៅក្នុងការប្រដិញដិញតាមធ្វើខ្លួនឲ្យខ្លាយទៅជាសហគ្រិនកាន់តែល្អដោយសម្លឹងត្រឡប់ទៅរសភុដែលខ្ញុំបានអានខ្ញុំបានកត់សម្គាល់ឃើញថា looking back at the book I have read I noticed that they fall into two basic category book written by entrepreneur and book written by non entrepreneur bookMost of the books are written by non-entrepreneurs, people who are professional authors, journalists, or college professors. ដោយសម្លឹងត្រឡប់ទៅក្រោយទៅរកសភុដែលខ្ញុំបានអានវិញខ្ញុំបានកត់សម្គាល់ឃើញថាពួកមនុស្សទាំងនោះមានពីរប្រភេទជាមូលដ្ឋានគឺសភុដែលសរសេរដោយសហគ្រិននិងសភុដែលសរសេរមិនមានដោយសហគ្រិនភាគច្រើននៃសភុដែលសរសេរដោយមនុស្សមិនមានសហគ្រិនគឺមនុស្សដែលជាអ្នកនិពន្ធអាជីពអ្នកកសែតឬក៏សាស្ត្រាចារ្យមហាវិទ្យាល័យ Why I have written something important from every book regardless of who wrote it I did find something missing What I found missing was the down in the gutter deep in the gut step in the backTerrifying mistake and horror story that almost every entrepreneur goes through. Most of the book paint a picture of the entrepreneur as a brilliant, cool businessman who handle every challenge with ease. The book about great entrepreneurs often make it sound like they were born entrepreneurs.And granted, many of them were. Just as they are natural and gift athletes, they are natural and gift entrepreneurs, and most books are written about such people.
ក្នុងគណៈពេលដែលខ្ញុំបានរកឃើញអ្វីមួយដែលសំខាន់ពីគ្រប់រាល់សភៅនោះដោយមិនគិតថានរណាជាអ្នកសរសេរសភៅនេះទេខ្ញុំពិតជាបានរកឃើញអ្វីមួយដែលមិនមាននៅក្នុងសភៅនោះអ្វីដែលខ្ញុំរកឃើញថាខកខានមិនមាននៅក្នុងសភៅនោះគឺជ្រៅនៅក្នុងបេះដូងរបស់ពួកមនុស្សដែលលះបង់បកាច់បកិនទាំងនោះគឺពួកការទាត់ដោយបេះដូងដោយពូវៀនពូតាំងខ្ញុំបកអញ្ចឹងសិនដល់បាក់ស្ដាប់បន្តិចប៉ុន្តែចាំខ្ញុំបញ្យល់ស្រួលយល់ចង់រៀនសភុទី13ថ្ងៃទី13បាទចាំឲ្យចាំក្រុមការងារខ្ញុំតាក់ទងស្រីនាងបាទការចាក់ពីក្រោយខ្នងកំហុសដ៏គួរឲ្យព្រឺខ្លាចហើយនឹងរឿងរ៉ាវដ៏គួរឲ្យរន្ធត់ដែលសឹងតែគ្រប់សហគ្រិនទាំងអស់ឆ្លងកាត់ភាពចើនៃសៀវភៅទាំងអស់នោះពីពណ៌នាអំពីរូបភាពរបស់សហគ្រិនជាមនុស្សដែលមានខួរត្រចះត្រចង់មនុស្សត្រចះត្រចង់មនុស្សដែលត្រជាក់ដែលដោះស្រាយប្រឈមមុខនឹងរឿងលំបាកការប្រឈមយ៉ាងដល់ងាយស្រួលសុស្ដីបំបីបាទthe book about សៀវភៅដែលស្ដីអំពីសហគ្រិនអស់ចាទៅនោះជារឿយៗធ្វើវាឲ្យមើលទៅស្ដាប់ទៅដូចជាពួកគេកើតមកជាសហគ្រិនអញ្ចឹងគឺដូចគ្នានឹងអតពលករអ្នកកីឡាធម្មជាតិឬទានពីធម្មជាតិអញ្ចឹងគឺចង់ថាមានសហគ្រិនធម្មជាតិនិងសហគ្រិនពីទាយកទានធម្មជាតិសភុហើយសភុពីចានបំផុតសរសេរអំពីមនុស្សបែបនោះ Book on Entrepreneurship written by colleague professor have a different flavor colleague professor ran to boil the subject to the bone leaving only the static fact offinding I find reading such technically correct book difficult because the reading is often boring. There is no meat left, nothing juicy, just the bone. Say song សួស្តី សភុស្តីពីសហគ្រិនភាពសរសេរដោយសាស្ត្រាចារ្យមហាវិទ្យាល័យមានរសជាតិផ្សេងមួយទៀតសាស្ត្រាចារ្យមហាវិទ្យាល័យមានទំនោរចិត្តចង់ស្ងោប្រធានបទនោះដល់ឆ្អឹងដោយទុកតែអង្គហេតុឬរបកគំហើញស្ថិតិប៉ុណ្ណោះសុកដេគុណអរគុណដេគុណកណាសុកសុស្ដីហុំច័ន្ទសុវត្ថាលោកសេរីរាជអូខេអរគុណជំរាបសួរសុភៈរាជអឺម
ខ្ញុំរកឃើញថាការអានដោយសភើការអានសភើត្រឹមត្រូវខាងបច្ចេកទេសទាំងនោះពិបាកណាស់ពីព្រោះការអាននឹងវាជារឿយរួយធុញទ្រាន់អឺអត់មានអ្វីសល់អត់មានសាច់សល់ទេអឺគ្មានទឹកជញ្ជក់ទេគឺសល់សត្វតែឆ្អឹងសត្វអញ្ចឹងអឺខ្ញុំសម្រាយទីនេះនិយាយអំពីសោសភិរៀលអឺអរគុណសុស្ដីរក្សាអឺទីនេះខ្ញុំអឺបកស្រាយចម្ពោះចំណងជើងនិយាយអំពីសភុនេះសភុនេះអឺអរគុណសុភ័ណ្ឌសុសោះហ្វេវើអត្រចម្ពោះនេះរ៉ូបឺតចង់ប្រាប់ថាអំពីសភុសហក្រិនដោយសាររ៉ូបឺតគឺជាសហក្រិនដូណាល់ត្រាំគឺជាសហក្រិនរីកស្ដេតក៏ជាសហក្រិនក្រិនហើយពីរក្បាលសហក្រិនផ្គុំគ្នាទម្លាក់មកមួយក្បាលសហក្រិនក្បាលត្រាំនិងក្បាលរ៉ូបឺតផ្គុំគ្នាមិនមែនទេក្បាលត្រាំហើយក្បាលរីកស្ដេតពុកមានពីរក្បាលនឹងច្រកច្រកក្បាលឲ្យរ៉ូបឺតហើយរ៉ូបឺតយកក្បាលរ៉ូបឺតមកខ្ជាក់ចូលក្នុងសភុនេះប្រាប់យើងហើយអេរ៉ូបឺតចង់ប្រកាសអះអាងអំពីសភុសហក្រិនពីព្រោះសភុសហក្រិនមានពិចារណាពេញបណ្ដាលាញ់ហើយសហក្រិនអឺខ្ញុំសម្រាយឲ្យសួរស្ដាប់សិនខ្ញុំអត់ទាន់បញ្យល់ទេហើយរ៉ូបឺតចង់ថាអឺសហក្រិនមានអឺសភុសហក្រិនសរសេរដោយមនុស្សពីរប្រភេទមនុស្សគឺមួយប្រភេទសរសេរដោយសហក្រិនខ្លួនឯងសហក្រិនខ្លួនឯងអឺជាអ្នកសរសេរសភុរីឯសភុមួយប្រភេទទៀតមិនមែនសរសេរដោយសហក្រិនទេគឺសរសេរដោយអ្នកមិនមែនសហក្រិនមកសរសេរសៀវភៅសហក្រិនចង់ថាអញ្ចឹងអឺខ្លួនមិនមានជាសហក្រិនហើយមកប្រាប់យើងអំពីសហក្រិនចង់ថាអញ្ចឹងសភុពីរហ្នឹងរសជាតិខុសគ្នាដោយសារចេញពីមនុស្សពីរប្រភេទខុសគ្នាខ្ញុំដោយសារតែខ្ញុំបញ្ញត្តិឡើងថតទៀតខ្លាចខ្ញុំសម្រាយសរុបខ្លឹមសារឲ្យសួរស្ដាប់សហក្រិនអត់តន់បយលទេនិយាយសម្រាយសិនសហសភុសសេមិនដោយសហក្រិននោះសំដៅសភុសសេដោយសាស្ត្រាចារ្យសសេដោយអ្នកនិពន្ធសសេដោយអ្នកកសែតពួកគាត់អឺយេស៊ូវស្ដាប់ឃើញត្រាំល្បីអញ្ចឹងសេអំពីត្រាំឃើញរ៉ូបឺតល្បីអញ្ចឹងសេពីរ៉ូបឺតឃើញចេកម៉ាល្បីសេពីចេកម៉ាឃើញពីវ៉ារិនប៊ូហ្វេល្បីសសេពីវ៉ារិនប៊ូហ្វេទៅសេពីក្រាហាំបែលសេពីប៊ីលកេតទៅសេពីម៉ាក់សាក់សុបាក់សភុនឹងមានលក់ពេញបណ្ណាល័យច្រើនណាស់ខ្ញុំពេលដែលខ្ញុំចូលបណ្ណាល័យខ្ញុំត្រូវពិនិត្យអ្នកនិពន្ធអ្នកនិពន្ធនឹងជាអ្នកណាពីព្រោះថាកាលណាសសេដោយមិនមានជាសហក្រិនរសជាតិសភុផ្សេងសសេដោយសហក្រិនខ្លួនឯងបើបានល្អគឺសេដោយត្រាំខ្លួនឯងសេដោយរ៉ូបឺតខ្លួនឯងអានឹងគឺល្អមែនទែនអញ្ចឹងរ៉ូបឺតក៏ចង់ថាអញ្ចឹងរសជាតិវាផ្សេងគ្នាអ្នក
អ្នកសាក្រិនបានពីដឹងរឿងរ៉ាវសាក្រិនរីឯសាស្ត្រាចារ្យក្នុងបន្ទុកគឺយកតែទ្រឹស្ដីមកនិយាយឯងអត់ដឹងរឿងទេគាត់ចង់ថាអញ្ចឹងយើងរស់ស៊ីជាក់ស្ដែងបានដឹងរឿងចេញពីពវៀនពូតាំងមកផ្ទាល់អ្នករស់ស៊ីគ្រប់ប្រភេទទើបដឹងរឿងទឹកភ្នែករឿងឈឺចាក់រឿងអស់ពវៀនពូតាំងរឿងបរាជ័យរឿងឯកោអនាថាម្នាក់ឯងរឿងគេចក្រវត្តពីក្រោយខ្នងរឿងមនុស្សជាទីស្រឡាញ់របស់យើងបោះបង់យើងចោលចក្រវត្តយើងសពបែបយ៉ាងគឺរឿងមានតែសាហកក្រឹមខ្លួនឯងហ្នឹងឯងបានដឹងយើងធ្វើជាក់ស្ដែងបានយើងជួបមនុស្សព័ទ្ធជុំវិញយើងមើលឲ្យមកភ្លេតគឺមុខញញឹមមែនទែនតែមើលឲ្យជ្រៅទៅគឺមុខលុយហើយគ្រោះថ្នាក់មែនទែនញៀនបែបនេះយើងមើលអត់ធ្លុះទេនៅពេលដែលខ្លួនឯងមិនមែនជាសាក្រិនមិនដល់យើងខ្លួនឯងជាសាក្រិនបានវាផុសរឿងដ៏មានតម្លៃកាត់ថ្លៃមកអត់បានជាច្រើនអញ្ចឹងហើយគេខ្លួនឯងសាក្រិនគេភ្លឺចែងរះក្នុងខួរដែលមនុស្សទូទៅអត់រះកើតទេរះកើតដូចគ្នារះកើតដូចគ្នាប៉ុន្តែគ្រាន់តែបើអត់ទាន់បដូរធម្មជាតិបដូរសារជាតិក្នុងខ្លួននេះគឺចង់ថាគ្រាន់តែសេបានតែសវកសវកឆ្អឹងឆ្អឹងសាច់អត់មានទឹកតាមធម្មតាឆ្អឹងវាមានសាច់យើងហូបសាច់អស់ហើយមានក្នុងឆ្អឹងហ្នឹងមានទឹកអញ្ជក់ទឹកឆ្អឹងសាច់យើងមានទឹកអញ្ជក់អានឹងអ្នកសាមិនមានសាក្រិនគឺអញ្ចឹងដល់ពេលអ្នកដែលជាសាគឺឆ្អឹងសភៅសវកសភៅជាព័ត៌មានជារបបកំហើញជាអង្គហេតុប៉ុន្តែអារសជាតិពិតនោះអត់មានហ្មងខ្ញុំក៏ធ្លាប់អានសភៅអញ្ចឹងដែរសភៅខ្ញុំចូលអានបណ្ណាល័យជាច្រើនរស់ប្រមូលសភៅសាក្រិនយកមកអានសរសេរដោយសាស្ត្រាចារ្យសរសេរដោយអ្នកនិពន្ធសរសេរដោយអ្នកកសែតលក់ចង់លក់សភៅដាច់មិនអញ្ចឹងគាត់ទៅសរសេរដល់អញ្ចឹងគាត់យកមនុស្សល្បីយកមកសរសេរដល់ពេលសរសេរទៅយើងមើលខ្ញុំធ្លាប់អានសភៅអស់នោះច្រើនដល់មកអានសភៅរ៉ូបឺតអានសភៅត្រាំរសជាតិខុសគ្នាហើយអញ្ចឹងត្រាំសហគ្រិនអចលនទ្រព្យរ៉ូបឺតសហគ្រិនហិរញ្ញវត្ថុនិងសហគ្រិនអចលនទ្រព្យហើយដល់ពេលអញ្ចឹងទៅដល់ពេលអានត្រាំអានរ៉ូបឺតឃើញរសជាតិខុសគ្នាមែនដល់ខ្លួនឯងខ្ញុំអ្នកធ្វើជាក់ស្ដែងក្នុងរឿងហ្នឹងខ្លួនឯងទៀតបានខ្ញុំដឹងរសជាតិទឹកភ្នែកយ៉ាងម៉េចឆ្លងកាត់បរាជ័យយ៉ាងម៉េចបរាជ័យហើយគេបោះបង់ចោលយ៉ាងម៉េចគេជេរក្បាលយ៉ាងម៉េចមនុស្សឯកោនៅសល់តែម្នាក់ឯងវាយ៉ាងម៉េចរត់ហើយពលឺនៅក្នុងក្បាលវាយ៉ាងម៉េចគឺងើបឈរដោយម្នាក់ឯងវាយ៉ាងម៉េចគឺរសជាតិនឹងសពបែបយ៉ាងយើងអត់អាចដឹងបានទេដល់ពេលយើងពេលដែលយើងធ្វើជួបរឿងជាច្រើនផុសយ៉ាងម៉េចមានមនុស្សជាច្រើនញញឹមពេលយើងជួបជ័យញញឹមមកដាក់យើងយ៉ាងម៉េចពេលយើងបរាជ័យរត់ចោលយើងបោះបង់យើងចោលយ៉ាងម៉េចរឿងច្រើនរាប់មិនអស់រយៈពេលរងាតែម្នាក់ឯងរកឆ្នាំនឹងយ៉ាងម៉េចអញ្ចឹងសរុបមកខ្ញុំពិបាកនឹងពយល់ប្រាប់ត្រាំរ៉ូបឺតពុកមានប្រាប់ថាបើអ្នកមិនធ្វើជាក់ស្ដែងទេអ្នកបាត់បង់មេរៀនដ៏អត់ទទួលបានមេរៀនដ៏មានតម្លៃកាត់ថ្លៃមិនបានគឺធ្វើជាក់ស្ដែងអញ្ច
ឹងមានតែសារៈក្រិនជាក់ស្ដែងមានរសជាតិសាច់ហើយមានរសជាតិអាទឹកនៅក្នុងឆ្អឹងវាមានទឹកឈ្ងុយឆ្អឹងជ្រូកឆ្អឹងគោយើងមិនជក់ឆ្អឹងជ្រូកឆ្អឹងគោឲ្យឈ្ងុយដល់សារៈក្រិនមានរសជាតិនឹងទើបដឹងអញ្ចឹងបើយើងអត់ធ្វើជាក់ស្ដែងយើងអត់មានរសជាតិនឹងទេអញ្ចឹងសភុខ្វះសភុបើសិនជាយើងទៅអានសភុដែលសរសេរដោយអ្នកមិនធ្វើជាក់ស្ដែងអ្នកនឹងបានតែនិយាយអត់ដឹងទេដល់ធ្វើសំបីតែបុគ្គលិកយើងសំបីតែអ្នកដែលចេះទ្រឹស្ដីជ្រៅប៉ុណ្ណាក៏ដោយបើអត់ធ្វើជាក់ស្ដែងអត់ជួបរសជាតិហ្នឹងទេដល់ធ្វើជាក់ស្ដែងអារសជាតិទឹកភ្នែករសជាតិឈឺចាក់រសជាតិល្ងាឯកោភ្លើងកំហឹងនៅក្នុងខ្លួនផុសមកទាំងអស់និងពលឺនៅក្នុងពិភពទាំងមូលដោយវាទូងក្បាលយើងដូចម្ទេសបាញ់កណ្ដាលក្បាលអញ្ចឹងពេលយើងអង្គុយស្រក់ទឹកភ្នែកម្នាក់ឯងគ្មានអ្នកណាដឹងគ្មានអ្នកណាយល់នៅពេលដែលយើងជោគជ័យចាប់ដើមញញឹមបកកតុយមកយើងអញ្ចឹងមនុស្សដូចតែខ្ញុំនិយាយថាញៀនទាំងអស់ហ្នឹងនាំឲ្យយើងមើលឃើញពិភពទាំងមូលទាំងពិភពមនុស្សទាំងពិភពលុយទាំងពិភពភ្លឺហ្មងនិយាយទៅហើយយើងខ្លាចមនុស្សគួរឲ្យខ្លាចហ្មងអញ្ចឹងយើងចាប់ដើមប្រយ័ត្នពីព្រោះថាពេលដែលយើងកើបលុយបានមកហើយគ្រាន់តែចោះប្រហូរទៅវិញកើបរងាប់អីហើយមិនមានមើលសែនលានកោតទៅរួចណាតំណែងសេដ្ឋីប្រាក់លានប្រាក់កោតវាទៅមួយបានមកចោលអលេយអស់អាចោលនឹងមកយើងទុកចិត្តមនុស្សជុំវិញទាំងអស់គឺមានតែយើងមួយហើយបើយើងទទួលការឈឺចាប់សពបែបយ៉ាងពីមនុស្សជុំវិញហ្នឹងឯងទើបយើងខ្លាចទៅជាមនុស្សទៅប្រច័តមនុស្សទាំងអស់សរុបមកវាមានរឿងច្រើនណាសរុបខ្លឹមសារហ្នឹងគាត់ណែនិយាយឲ្យខ្លីរ៉ូបឺតចង់អួតសភុគាត់អួតសភុគាត់ថាគាត់ហ្នឹងជាសហគ្រិនហើយសរសេរដោយសហគ្រិនសភុហ្នឹងអញ្ចឹងប៉ុណ្ណេះអួតប៉ិតអួតត្រង់វាអញ្ចឹងមានដល់យើងដូរសារជាតិក្នុងខ្លួនយើងហើយយើងធ្វើជាក់ស្ដែងយើងជួបរឿងបរាជ័យរឿងឈឺចាក់ខ្ញុំបរាជ័យប្រមាណដងទៅទទួលឈឺចាក់ប្រមាណដងទទួលការបែកបាក់គ្នាទៀតអញ្ចឹងខ្ញុំរសជាតិអស់នឹងមានហើយខ្ញុំកំពុងធ្វើកំពុងជួបមានរឿងអីទៀតរសជាតិនឹងផុសខ្ញុំរស់ក្នុងសង្គមមនុស្សច្រឡោះពេលដែលបរាជ័យច្រឡោះពេលនឹងតើខ្ញុំជួបរឿងអីរសជាតិមិនរសជាតិរាប់មិនអស់អញ្ចឹងសរុបមកតារ៉ូបឺតចង់ប្រាប់ថាសភុអានប្រយ័ត្នគោសភុខ្លះអានទៅបើខ្ជិះខ្ជិះពេលអត់បានការសភុខ្លះវាឆ្នៃយើងឲ្យទៅជាតិគឺមានសហគ្រិនអញ្ចឹងនិយាយអញ្ចឹងសហគ្រិនដែលគេយល់ជ្រៅគេច្បាស់គេឆ្នៃយើងឲ្យទៅជាតិដំលុយដំមីតដំពេជ្រវិនិយោគទុនខ្លួនគឺវិនិយោគចេញពីសហគ្រិនជាក់ស្ដែងវិនិយោគចេញពីសហគ្រិនជាក់ស្ដែងបានទៅវិនិយោគខ្លួនហើយបានទៅវិនិយោគទុនលើពិភពទាំងមូលពិភពទាំងមូលសត្វវិនិយោគទុនពិភពទាំងមូលសត្វវិនិយោគលុយបើសិនជាយើងអត់វិនិយោគខ្លួនទេវិនិយោគទុនអត់ចេញទេមើលអត់ឆ្លុះទេមើលអត់ឃើញទេហើយសាស្ត្រាចារ្យនៅមហាវិទ្យាល័យគាត់មានទៅវិនិយោគទុនស្អីខ្លួនគាត់ក៏អត់វិនិយោគផងសេតាទ្រឹស្ដីតាមអង្គហេតុហ្នឹងអញ្ចឹងអ្នកវិនិយោគទុនជាក់ស្ដែងគាត់វិនិយោគខ្លួនហើយគាត់ទៅវិនិយោគទុនហើយគាត់ជួបរឿងជាច្រើនដែលធ្វើគាត់ភ្លឺក្នុងពិភពទាំងមូលគាត់យកមកប្រាប់យើងគាត់យកមកសរសេរជារូបមន្តប្រាប់យើងទើបមានរសជាតិទាំងសាច់ទាំងឆ្អឹងនិងទាំងទឹកទើបយើងហូបទៅវាមានរសជាតិមានទៀនខ្ញុំចាប់ត្រឹមប៉ុណ្្នឹងហើយ
ខ្ញុំបញ្ញត្តិទៅថតទៀតចឹងប៉ុណ្្នឹងសិនបាយបាយ